ជំរាបសួរបងប្អូនបាទស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបាទនេះគឺជាទូរស័ព្ទដែលខ្ញុំត្រូវជួសជុលបាទគឺដូរក្រង់ទាំង3តែម្ដងបាទថ្ងៃនេះតិចទេបាទថ្ងៃនេះចូលមកតែ3គ្រឿងនឹងទេហើយត្រូវដូរ Samsung នេះមុនគេព្រោះអេក្រង់កំងបានមកមុនគេបងប្អូនហើយ Samsung នេះគឺ A7 2018បាទគឺយើងផ្លាស់ប្ដូរអេក្រង់ជូនភ្ញៀវហើយនេះគឺ Realme 5i បាទខូចអេក្រង់ដែរបាទ Realme 5i ហើយនេះគឺ Vivo Y51 បាទ Vivo Y51 ដូរអេក្រង់ដែរបងប្អូនបាទឥឡូវនេះយើងចាប់ផ្ដើមដូរអេក្រង់ Samsung នេះមុនគេដោយសារអេក្រង់នេះគឺខ្ញុំកំងមកដល់ហើយបាទអញ្ចឹងតោះទស្សនាការដូរអេក្រង់ Samsung របស់គ្នាបាទ